និងนครមបេសបតនឹងត្រូវបានបណ្ដឹងចេញពីប្រទេសកម្ពុជាចាប់ពីពេលនេះតទៅខ្ញុំសូមបញ្ជាក់ជាមួយបងប្អូនទាំងអស់នេះគឺគ្រាន់តែជាព័ត៌មានមួយដែលខ្ញុំមិនធ្វើការអាប់ដេតជូនបងប្អូនទាំងអស់គ្នាតាក់ទងជាមួយសេចក្តីសម្ដីសម្រាប់លោកថៅកែបានិងក្រុមសារចេញមកពីសម្ដេចឯកចូលតែប៉ុណ្ណោះអញ្ចឹងរឿងអ្វីផ្សេងទៀតខ្ញុំមិនដឹងទេ ហើយខ្ញុំຂໍរំលឹកឲ្យបងប្អូនធ្វើការស្វែងយល់ក៏ដូចជាតាមឲ្យទាន់ពីព័ត៌មានដែលតាក់ទល់ជាមួយនៅបច្ចេកវិទ្យាតែបนาะខ្ញុំគិតថាវាក៏ជាព័ត៌មានសំខាន់មួយជូនដល់អ្នកទាំងអស់គ្នាដែលកពស់តប្រើប្រាស់ជាមួយនៅ Platform មួយនេះផងដែរអញ្ចឹងអ្នកអបដឹងថាក្រោយពីយុគមិននេះក្នុងថ្ងៃទី30ម៉ោង10 1:30នាទីសម្តេចគាត់បានធ្វើការចេញជាសារសំឡេងបន្តភ្លាមៗតែម្ដងដែលបានធ្វើការបញ្ជាក់យ៉ាងច្បាស់ថា Facebook នៅមិនត្រូវបានបុត្រនៅក្នុងប្រទេសកម្ពុជាបើយូរទេ តំក្រាតវៃមកុំបដិជនប្រសងគ្រប់ព្រះអម្ចាស់បងប្អូនជនរមជាតិជាទីគោរពស្រឡាញ់ឥឡូវនេះបញ្ហា Facebook ខ្លាយទៅជាបញ្ហាប្រធានបទដល់ជំរងចម្រាស់និងមានការមិនយល់សម្រាមមានការឌឺដងខ្លាំងព្រឹកមិញនេះខ្ញុំបាននិយាយទៅកាន់ប្រជាពលរដ្ឋ រកវិធីប្រើប្រាស់នៅបណ្ដាញសង្គមនានាផ្សេងផ្សេងដូចជា WhatsApp, Line, Telegram, Viber, TikTok ឬបណ្ដាញសង្គមផ្សេងទៀតក្នុងករណីដែល Facebook វាមានបញ្ហារហូតតដល់ខ្ញុំចង់វាយវាទៅលើគណៈប្រជាឆាំង ថាបើសិនជាខ្ញុំឈានតដល់ការបិទ Facebook វានឹងដាច់ជើងរបស់ពួកឯងប៉ុន្តែខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនល្ងង់រហូតទៅដល់បិទបណ្ដាញសង្គមដែលប្រជាជនកំពុងប្រើប្រាស់នោះទេនេះជាតម្រូវការរបស់ប្រជាជនខ្ញុំក្រញទៅបិទ Facebook របស់ខ្ញុំចោលទៅប៉ុណ្ណោះ ដើម្បីកម្អរមានការតាចែកវិញឯកតទៅទៀតទាក់ទងជាមួយនឹងបញ្ហារឿងពាកសំដីខ្លះដែលគេយកធ្វើជាកម្មវត្ថុនៃការពិចារណានៃក្រុមហ៊ុន Facebook តែប៉ុណ្ណោះតែខ្ញុំមិនល្ងងរហូតដល់បិទ Facebook ដែលប្រជាជនមានតម្រូវការតំណាក់តំណងឲ្យ តើទូយកនៅព័ត៌មាននេះសម្រាប់ខ្ញុំខ្ញុំបិទចោល Facebook ខ្លួនឯងអញ្ចឹងតើ Facebook ក្រុមហ៊ុន Facebook មានអ្វីត្រូវពិចារណាថាតើគួរឈួអរបា Facebook របស់ហ៊ុនសែនឬមិនឈួតើមានអ្វីដែលត្រូវតែចែកគ្នាពីរឿងឈួមិនឈួបើរបស់ហ៊ុនសែន រំលាយចោលហេតុផលដល់ខ្ញុំរំលាយចោលគឺខ្ញុំមានហេតុផលរបស់ខ្ញុំម្ខាងគឺ fake account គឺ account คล้ายๆវាច្រើនម្ខាងទៀតគឺត្រូវការពាវាជាប្រចាំខ្លាចហេកកើចោលហើយម្ខាងទៀតគឺមានបញ្ហាជំងឺច្រងច្រាស់លឺបញ្ហាខ្លះដែលមានចរិតជានយោបាយ ពូបច្ឆ័ងបានជេរប្រមាថគ្រប់ផ្លាត់គ្រប់ហើយប្រមាថត odal ព្រះមហាក្សត្របណ្ដាច់គ្មានបញ្ហាเตรียมទីឲ្យកងតបនិងเตรียมទីឲ្យចាប់ខ្លួនរដ្ឋមន្ត្រីបង្កហិង្សាបណ្ដាច់គ្មានបញ្ហាដូច្នេះគឺខ្ញុំមិនចាំបាច់ឡើង Facebook ទេបាត់គាត់បានលើកបន្តែមកថាដោយសារតែ ប ويكي ជាតម្រូវការរបស់ប្រជាប្រព័ន្ធនៅក្នុងប្រទេសកម្ពុជារបស់យើងដូច្នេះហើយគាត់គ្រាន់តែចង់ចិញ្ចឹមមកបច្ច័យឲ្យបានយ៉ាងច្បាស់ដែរ Facebook និងមិនត្រូវបានបិទនៅក្នុងប្រទេសកម្ពុជារបស់យើងទេដើម្បីក្រុមយុវជនរបស់យើងគាត់មានការយកច្រឡំបន្តទៅទៀតហើយរឿងរ៉ាវនេះបើសិនជាបងប្អូនតាមអតានទេខ្ញុំចង់រីខាតនៅចំណុចមួយចំនួនជនអ្នកនរនេះបានដឹងថាចែកទៅពេលថ្មីថ្មីនេះ Facebook Page របស់សម្បត្តិចੋអឺគឺមានចំនួន Like ដែលមានចំនួន Follower សរុប14លានអ្នកជាងអ្នកនរអ្ហ្នគ្នា ដោយសារតែភ័យរបស់សម្បត្តិជោក៏ប៉ុន្តែមានរឿងចម្រងចម្រាស់ជាមួយនឹង Facebook ហើយមកយល់ទៅតាមប្រសារបស់សម្បត្តិជោមួយចំនួនដែលគាត់បានធ្វើការបង្ហោះពីកន្លងមកនៅលើ Facebook អញ្ចឹងទៅទើបធ្វើឲ្យក្រុមហ៊ុនមួយនេះយកប្រសារបស់គាត់មួយចំនួនយកធ្វើទៅជាការពិភាក្សាដូចជាការពិចារណាផ្សេងផ្សេងដើម្បីធ្វើការវិភាគសាគ្នាតានឹងជួយធ្វើបែបណាអញ្ចឹងណាអ្នកទាំងអស់នេះហើយសម្បត្តិជោគាត់បានធ្វើការសម្ងាត់ភ្លាមភ្លាមដំណោហើយគាត់នឹងធ្វើការចាក់ចែងពី platform មួយនេះ សម្រាប់ nightmare game ភាសាអង្ឋានទៀតថាគាត់បានចោលក្រុមមួយនេះបន្តការពិចារណាអង្ឋានទៀតទេគាត់មកបើកគាត់ចាក់ចេញពី platform មួយនឹងតែម្ដងហើយគាត់ធ្វើការ move on ដែលបានធ្វើការ on network នេះហើយដែលមានដូចជាអ្នកដែល follow គាត់នៅក្នុង TikTok ក៏ដូចជាអ្នកដែលសស្រាយគាត់នៅក្នុង Telegram channel ផងដែរអញ្ចឹងបើអ្នកនរនេះបានតាមបានអ្នកនរអាចទៅស្វ័យរក Telegram ទៅដូចជា TikTok របស់សម្បត្តិជួលទៅតាមបង្កាត់នេះពីផ្សៃផ្សៃនេះនោះដែរតែសម្រាប់ Telegram ដូចជាគាត់បង្កើតជួយហើយចង់ចាប់ពីពេលនេះតទៅគឺ Facebook យល់នៅអាចប្រាប់ប្រាប់បានធម្មតាគ្រាន់តែថាសម្ដេចតេជោគាត់នឹងបានសព្វផ្សាយព័ត៌មាននៅលើ Facebook page របស់ខ្លួនលើទីលកគាត់បានធ្វើការចាក់ផ្សាយមੂអមណាមដងខណៈពេលដែលក្រុមមនមេតាក៏ពង្រត់ធ្វើការវិចារណាក៏ដូចជាយកប្រសារបស់សម្ដេចមួយចំនួនយកធ្វើជាកម្មធុរដើម្បីធ្វើការពិភាក្សាគ្នាអ៊ីចឹងដែរហើយយ៉ាងណេះមិញបន្ទាប់ពីយប់មិញហ្នឹងម៉ោង13:30នាទីដែលសម្ដេចគាត់ចេញខ្លឹមសារជាសារសំលេងជូនសាធារណជនក៏ដូចជាវិជ្ជាជននៅនៅតែកម្ពុជាយើតអាចបានដឹងហើយ កំព list មុំមិនត្រូវបានបឌនៅក្នុងប្រទេសកម្ពុជានេះទីអនៅក្នុងមកវាជា12នេះមកវាជា12ពាក្យដាត្រិតនោះគឺกระทรวงប្រសនីគាត់បានធ្វើការចេញនៅសេចក្តីប្រកាសមួយទៀតចេញពី Channel Telegram របស់กระทรวงប្រសនីនៅទូកយុគមនីកមនៅក្នុងប្រទេសកម្ពុជារបស់យើងហើយនៅក្នុងសេចក្តីប្រកាសនោះគឺបានបញ្ជាក់ថាกระทรวงប្រសនីនៅទូកយុគមនីកមនៅក្នុងប្រទេសកម្ពុជារបស់យើងដែលយើងហៅកាត់ថាកម៉ូទ័រ ស like ូមជម្រាប oh ជូនសាធារណជនឲ្យបានដឹងថាដោយការពិនិត្យឃើញពីភាពមិនប្រក្រតីកន្លងជាសវាករបស់ក្រុមហ៊ុន Facebook នេះសម្រាប់អ្នកដែលគាត់ធ្វើការប្រាប្រាយនៅក្នុងប្រទេសកម្ពុជាដែលមានដូចជាការបង្កើតករណីคล้ายๆហានិភ័យទៅលើតិន្នៃអាយុជនការប្រាប្រាយមិនការប្រម៉ូទិនទៅលើតិន្នៃអាយុជនការផ្សព្វផ្សាយពေါ်មីងคล้ายๆក្នុង வழக்கு ករណីភាពនិងតាមឡាភាពករណីភាពចូលទៅក្នុងកិច្ចការរបស់នយោបាយនៅក្នុង ប្រូតេអីចំតៃដូច្នេះហើយកសូលប្រសនីក្នុងទូកនៃកុំបានសំរេចភ្លាមភ្លាមតាមដំណងនៅក្នុងការបណ្ដិញដំណើរក្រុមហ៊ុន Facebook ចាញ់ពីប្រទេសកម្ពុជានិងមិនឈប់រកសកម្មភាពដូចជាភៀបឈៀតํานាងក្រុមហ៊ុនទៅលោជទីតំណតងជាមួយរដ្ឋាភិបាលនិងកិច្ចសហការនៅក្នុងដៃគូវិស័យអាយុជនផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាចាប់ពីពេលនេះតទៅមិនជឿអាចនិយាយបានថា ចាប់ពីមੌនេះចាប់ពីពេលវេលានេះតទៅគឺក្រុមហ៊ុន Facebook និង Lai មានដំណឹងនៅក្នុងប្រទេសកម្ពុជាដូចយើងទេះហើយយើងហើយតែក្រុមមេតានៅនោះនោះតែក្រសួងប្រៃសណីញុំទូកិច្ចអំណឹកបានសម្ដាក់ program បណ្ដាញគាត់ចេញតាមរយៈការយោងទៅលើហ្វេសប៊ុកមួយចំនួនដូចជាគាត់ឲ្យគេបង្កើត fake account ច្រើនពេកហានិភ័យទៅលើតំណីឯកជនដែលគាត់បានធ្វើការលួចយកឯកជនលើគាត់ប្រម៉ូទតំណីឯកជនទៅក៏ដូចជាគង្វាស់ករណីភាពតម្លាប់ ពីបេបដែលស្មាភិបគ្នានឹងការជួយជួយចូលទៅក្នុងនយោបាយនៅក្នុងប្រទេសផ្សេងផ្សេងអីចឹងដែរឥឡូវនេះគឺជាមូលហេតុដែលក្រសួងរដ្ឋសន្តិសុខនយោបាយឃុំសម្រាប់ធ្វើការបណ្ដឹងតម្ដៅក្រុមហ៊ុននេះចេញតែម្ដងចឹងអាស្រ័យតែនេះនេះទៅស្វែងយកពីចំណុចនេះវាណាស់ខ្លះក៏យកច្រឡំថាពណ៌មែនមួយនោះគឺជាពណ៌មែនដែរ Facebook នត្រូវបានបិទនៅក្នុងប្រទេសកម្ពុជាមិនមែនទេប្រទេសកម្ពុជាយើងគ្រាន់តែបិនចប់អឺភេបជាដៃគូក៏ដូចជាតំណែងទំនងរវាង អពតេយើងជាមួយដំណណ្ណាក្រុមខ្ញុំនៅតែបំណោះដែលសម្រាប់ platform នេះយើងនៅតែអាចប្រើប្រាស់បានធម្មតាទោះតែបើសិនជាយើងចង់នៅបន្តការប្រើប្រាស់អីចឹងណាអឺហើយខ្ញុំចង់សុំទៅក្រុមអ្នកទាំងអស់នេះអញ្ចឹងអានេះខ្ញុំអត់ដឹងថាវាតឹមតើវាអាចនឹងខាត់មាននៅពេលក្រោយឬមកទៅមុខមិនតែបើសិនជារត់ឡងទោះបីជានៅក្នុងភាពចៃដៃគូនឹងកន្លោយកន្លងមកហ៎ support របស់ Facebook ក៏មិនសូវងាយនៅក្នុងការ support ឲ្យងាយងាយដែរហើយក្រុម Meta ដែលចូលមកកាន់ អរប្រតិកម្មសៀមរបស់យើងដែលតឹមតចောင်းនេះគឺវត្តតនឹងដើមមកចំនួនមួយដែលតេតតជាមួយនឹងការផ្សព្វផ្សាយតបំណកដែលមិនទាន់មានអីដែលអាចជួយដល់ការប្រាស្រ័យបានច្រើនណាស់ប៉ុន្តែខ្ញុំអត់ទាន់នៅពេលក្រោយបន្តាអាចដល់ពេលក្រោយគឺគណៈពេលនេះគឺក្រុមរដ្ឋសេនីនឹងតុលាការមេគុំបានសម្បត្តិធ្វើការបំពេញតដំណាង Facebook ជញ្ជីងពីប្រតិកម្មសៀមដើមដល់ហើយផលវិបាកសម្រាប់ពី Ethel ដែលដូចជាអ្នកទទួលប្រើប្រាស់នៅ Facebook នៅពេលក្រោយយើងអាចនឹងប៉ះក្នុងការសកម្មការក៏ដូចជា ប្របាទនៅក្នុងការប្រាស្រ័យមុខងារមួយចំនួនដែលអាចនៅមិនបាត់ប្រទេសកម្ពុជាក៏យើងនៅតន់ដល់ណៃយើងរងចាំមើលតាមចេកតៃអ្នកគ្នាអ្វីដែលខ្ញុំចង់ជ ਾਇ ម្ល៉េះទៅកាន់អ្នកគ្នានរថាទៅយោលឈ្បាស់ជាយឹមការពៀកនៃផ្តខ្លួនចាប់ពីពេលនៅតតៃខ្ញុំជាមើលវីដេអូខ្ញុំសរសេរញោមបានចៃឆៃជូនអ្នកគ្នាទៀតរបៀបនៅក្នុងការការពៀក Facebook ក៏នៅជារបៀបនៅក្នុងការប្រាស្រ័យបានស្រំត្រូវ ជឿវាមានបញ្ហាផ្សេងផ្សេងយឺមបបានៅក្នុងការរកដំណោះស្រាយមែនតើពេលនេះគឺយើងបានធ្វើការបញ្ចប់ភាពចម្បែកគូរវាងប្រទេសកម្ពុជាជាមួយនៅ Facebook ទៀតអញ្ចឹងអ្នកប្រើប្រាស់អាចនឹងមានផលលំបាកចោលនៅក្នុងការទានទៀរអឺរកការ support ពីខាងក្រុមនៅ Facebook ហីអញ្ចឹងតើនៅពីអនាគតអ៊ីចឹងទៅហើយនេះវិញខ្ញុំអត់មានអីច្រើនទេអ வை តែខ្ញុំចង់មើលថ្ងៃនេះខ្ញុំក៏ចង់ជម្រាបជូនព័ត៌មានសម្រាប់អ្នកទាំងអស់នេះគាត់និយាយការ update នឹងការជួយចម្លែកមួយចំនួនពីរំនិតរបស់ខ្ញុំសម្រាប់អ្នកទាំងអស់នេះនៅពេលដែល បន្តែកម្មစီរបស់យើងបានធ្វើការបំចောက်ភាពជាដៃគូជំនន់តํานាងក្រុមហ៊ុន Facebook តាមបណ្ណោះហើយបើសិនជាមានពាក្យបុិចត្រង់ណាដែលមិនត្រឹមត្រូវក៏សូមជម្រាបស្គាល់សេចក្តីថានាងអាចជួយកែតម្រូវខ្ញុំបានឬមកខ្ញុំសូមអស្ចារ្យស្ម័គ្រចិត្តអ្នកនាងនាងសង្គមដែរនាងមិនអាចបន្តការចែករំលែកអ្នកនាងនៅពាន់មានជាច្រើនមួយចំនួនពេកនៅពេលអាកុល Anyway អរគុណម្ល៉េះសម្រាប់ការតាមដានវីដេអូនេះនាងនឹងជួបគ្នានៅវីដេអូក្រោយ